បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តជាមួយនឹងព័ត៌មានតារាថៃមួយដែលមានចំណងជើងថាឆ្នាំនេះតើនឹងជើងជារយុមិនបានធ្វើរឿងមួយនេះដូចឆ្នាំមុនៗទេបាទថ្មីៗនេះសិល្បករសិល្បការនីថៃល្បីៗប្រចាំប៉ុស្តិ៍លេខ3ថៃកំពុងមមាញឹកក្នុងការថតដាក់ក្របមុខទស្សនាវដ្តីនិងធ្វើកម្មវិធីចុះហត្ថលេខាដែលខាងប៉ុស្តិ៍ទូរទស្សន៍បានជ្រើសរើសឲ្យពួកគេចាប់ដៃគូគ្នាម្នាក់មួយគូម្នាក់មួ